មកធុរៈតណ្ឌយសសពវត្តមិញទុំព្រះបង្គំខ្ញុំព្រះករុណាចាក់សុំមសកាប្រាប់ថ្វាយបង្គំជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីព្រះថ្លាជាយ៉ាងក្រៃលែងទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមមកសក្ការៈក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងនិងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាសូមមកសក្ការៈក្រាបថ្វាយបង្គំចំពោះគ្រូចៅអធិការវត្តព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គដែលគង់ចាំកិច្ចការនៅក្នុងអារាមវត្តទេដីសូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទស្រីប្រុសទាំងអស់តបានជួយមើលរក្សានៅក្នុងឧបោសថសិលក្តីរក្សានៅក្នុងនិច្ចសិលក្តីនេះឱកាសពលាគ្រានេះហើយបានស្ដាប់នៅទធោទេសនាតាមពិតទៅវត្តយើងមានសំណាងញញុះទោះបីជាញញុំស្ដាប់ពុទ្ធរនឹងបានខ្លះឬក៏មិនបានខ្លះក៏មានសំណាងសំណាងនោះសំណាងយ៉ាងម៉េចរបស់ដតីពេលដែលទៅមានចង្ហាន់ប្រសងហើយញាតិញោមពេលខ្លះគឺត្រឡប់ទៅផ្ទះអស់ហើយអត់មានកិច្ចសំដែងពធអីដូចវត្តយើងទេប៉ុន្តែវត្តប្រទីនដីយើងគឺទោះបីយ៉ាងណាក៏ត្រូវមានអវាទការសំដែងពធហ្នឹងយ៉ាងតិច15នាទីទៅ20នាទីដែរនេះសូមបញ្ជាក់ឲ្យឃើញថាវត្តយើងហ្នឹងគឺល្អណាស់ញាតិញោមបើមានគ្រប់មានសំណាងបានស្ដាប់ពធម៌បើគេអ្នកធម៌អាចចំមកវត្តមិនបាច់ចាំបាច់បានអីឲ្យតែបានស្ដាប់អវាទពីប្រសងហ្នឹងសំបីតែកលាស់គាថាក៏សប្បាយចិត្តដែរហ្នឹងអ្នកដែលគេធម៌អាចចំនោះណាបើប៉ុន្តែវាច្រើនតែ
បរិស័ទខ្លះគេហៅថាបរិស័ទខ្លែងខ្លាយបរិស័ទអត់ពិតហេតុអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គហៅបរិស័ទថាកូនញាតិញោមដូចញាតិញោមដូចអាត្មាដូចពុទ្ធាចារ្យអីគឺព្រះអង្គអត់ហៅកូនទេព្រះអង្គហៅកូននោះគឺចាប់ពីថ្នាក់សោតាទៅបានជឿសួរអាចារ្យងយតិថាអាត្មានិយាយលេងដូចញាតិញោមបរិស័ទសាមញ្ញអញ្ចឹងគឺព្រះអង្គអត់ហៅកូនទេតែព្រះអង្គហៅកូនគឺចាប់ពីថ្នាក់សោតាទៅពីព្រោះថាកូននឹងបានន័យថាជាបរិស័ទដែលមិនភ្ញាក់ផ្អើលជឿអ្វីដែលខុសអំពីច្បាប់នៃពុទ្ធសាសនាដូចជ័យវិសាខាដូចអនាថបណ្ឌិកសិទ្ធិនិងព្រះសម្មាសម្ពុទ្ធព្រះអង្គហៅកូនហើយយើងអត់ទេហេតុអីបានព្រះអង្គអត់ហៅកូនអាត្មាអត់ចង់និយាយពាក្យដដែលដដែលហៅកូនណ៎មិនបើលេងឲ្យទៅលឺគ្រូណាបកកែអូព្រះសិអាមេត្រីត្រាស់ដឹងអើយនៅណាកំពុងស្ពឺប្រូចទៅកូនមានលុយអញ200,000សិនមកហងម៉ែឯងថ្ងៃមុនទឹម300,000ហើយយកទៀតអញខ្ចីសិនហ្នឹងហងវាណាខ្ចីចុះខ្ចីឡើងស៊ីដាច់ដល់ពេលកូនម៉ែខ្ចីលុយកូនថ្ងៃមុន300,000ម៉ែកូនសងហងគិតអីស៊ីដាច់គ្នាអស់500,000បាត់ពេលកូនគ្នាមិនហ៊ានតិចអាចទៅជួបព្រះសិអាមេត្រីបានបុណ្យរបស់គ្នាហ្នឹងគិតអីម៉ែកូនហ្នឹងអត់តែទៀតនេះយល់ទេអូតួអង្គពុទ្ធបារមីពុទ្ធយើងចូលតបោះនោះប្រកែនៅណាព្រៃអឺសៀមរាបប្រកែប្រូចទៅទៀតអត់មានលុយកូនអញចៃ500,000សិនមកហងក្រោយនឹងរៀងឆ្ងាយបន្តិចតោះ500,000បានគ្រប់ម៉ែទៅណាទៀតហើយសៀមរាបក្រោយនោះមិនព្រះសិអាមេត្រីទេហងហើយក្រោយនោះបកកាយជាងមុនទៀតណាតួអង្គពុទ្ធពិតចុះមកសន្ធិដ្ឋឃើញទេប្រូចទៅទៀតជួនកាលម្នាក់ឯងអត់អស់ចិត្តទេដល់បបួលគ្នាឧទាហរណ៍ថាគាត់ម្នាក់ឯងចឹងអពីមុនគាត់ធ្លាប់លេងស៊ីគូថៃជាមួយគ្នាចឹងណា4-10នាក់ទៀតទៅ4-5នាក់គ្នាគាត់បបួលមកហងទៅអត់ហងទៅទៅណានោះតួអង្គពុទ្ធនោះចុះមកសន្ធិដ្ឋថាបោះមួយនោះប្រកាសណាថាបោះស្លៀកសពាក់សនោះអីទៅរៀងគេនោះម្លានក្រុងទៅអាត្មាធ្លាប់និយាយច្រើនហើយឥឡូវនេះមានអ្នកបោកប្រាស់នឹងច្រើនណាស់ញាតិញោមអាត្មាមិនដឹងថានិយាយយ៉ាងម៉េចឲ្យញាតិញោមស្ដាប់ហើយពិចារណាតាមពិតទៅអាត្មាចង់សម្ដែងធម៌បែបដូចពីដើមសម្ដែងរੂទៅចប់អេវ៉ាងមកប៉ុន្តែវាព្រោះបានតែសម្លេងចាំឯណាមួយអាត្មាសម្ដែងបែបអញ្ចឹងតែអត្តន័យស្ដាប់អត់បានទេញាតិញោមដូចវត្តខាងអាត្មានឹងគួយល្បីណាស់
រងថ្ងៃក៏នៅល្បីមួយដែរអាត្មាមិនបញ្ចេញឈ្មោះលោកឲ្យតបាននិមន្តអង្គនងបានអូបុណ្យនងនិយាយពីអស់ទោះប៉ុន្តែទៅនឹងអាត្មាស្ដាប់មើលទៅធរអានោះទេដដែលដដែលនោះនឹងទៅហ៎ពុទ្ធបងអង្គសំដែងថាពុញ្ញស័កពុជាចោកាងសន្សំបុណ្យរួមមកនៅសក្តិសុខសក្តិសុខនោះឯងរមើលទ្រទ្រង់យុគឲ្យបានតាមសູ່នឹងព្រះនិព្វានអូគេទៅអំតើឲ្យលឿនជាងអាត្មានឹងទៀតដល់តែពេលចប់អីវ៉ាំងព្រោះណាស់សំលេងលោកក៏អួនក៏អង្គដូចសាំងសរុនចឹងអាត្មាក៏ចេះធ្វើដែរប៉ុន្តែដល់តែពេលអត្តន័យគឺស្ដាប់អត់បានទេញាតិញោមចឹងបានអាត្មាទេសនាអាត្មាចូលចិត្តបញ្យលញាតិញោមទៅបីស្ដាប់អាត្មាបានប៉ុណ្ណាក៏ដោយហើយទេសនានឹងអាត្មាអត់ទៀងទាព្រោះទេព្រះអង្គសម្ដែងថាម៉េចទេសនាមិនចាំបាច់ទៀងទាយកព្រោះទេគឺយើងអត្តន័យអានឹងបានលយហើយបើយើងស្ដាប់ព្រោះតែសំឡេងដល់តែពេលអត្តន័យលោកនិយាយថាម៉េចហងទៅម៉េចអញស្ដាប់បានទេហងអើយអញស្ដាប់បានទេជួនកាលកូនគេសួរម៉ែឯងទៅស្ដាប់បានតែខំផងទៅទៅអីទៅជីកូនដូចផ្ទះខ្ញុំមិនសល់8សល់8គេទៅពេលកូនគេខូចតាកូនម៉ែឯងសិតតែសល់8ហើយដើរជីគេជីឯងចឹងអញភ្លេចហងអញភ្លេចសិតសល់8ចឹងបានថាពិបាកណាស់ញាតិញោមថ្ងៃឃើញឯងហើយអាត្មាធ្លាប់ទេសច្រើនហើយដរាបណាសាសនាប្រពុតយើងអត់ទាន់ផុតទេអត់មានព្រះសិយាមេត្រីណាមកត្រាស់ដឹងទេញាតិញោមចាំហើយញាតិញោមដើរសួរអ្នកប្រាជ្ញក្រែងលោថាអាត្មាទេសនាលោកប្រទីដីនឹងចេះតថាទេដឹងទៅដើរសួរអ្នកប្រាជ្ញនេះសួរលោកអាចារ្យងុយឲ្យច្បាស់មកមើលគាត់អ្នកបល័យជាន់ដើមញាតិញោមបើសិនជាអត់ទាន់ផុតសាសនាប្រពុតសមណពុទ្ធដល់ទេគឺគ្មានតួអង្គព្រះសិអាមេត្រីណាចេះតែមកចុះត្រាស់ដឹងប្រទេសផ្ដាស់ទេញញោមហើយក៏គ្មានវិញ្ញាណឬក៏តួអង្គប្រពុតឯណាចូលមកសន្ធិដ្ឋយើងដែរចេះតែមកសន្ធិដ្ឋមិនញញោមប្រពុតតួអង្គប្រពុតមួយមួយតម្រង់ទៅបានត្រាស់ដឹងនឹងកសាងប្រមាណញញោមបួនអសង្ខ័យ100000កັບនឹងប្រកបដោយបើសិនជាបញ្ញាធឹកធំហ្នឹងបើវិរិយាធឹកប្រមាណញាតិញោម8អសង្ខ័យឯងលោកអាចារ្យអើយ8អសង្ខ័យហ្នឹងញាតិញោម100000កັບហ្នឹងហើយហើយអាត្មាបញ្ជាក់ថាមួយកັບហ្នឹងមិនមែនយើងយកជាប់ហ្នឹងតែកັບដីហើយថាមួយកັບមែនទេញាតិញោមហ្នឹងហើយ100000កັບចង់និយាយថាតលតាផែនដីនឹងឆេះអស់មួយហ្នឹងក៏កើតផែនដីមួយទៀតមួយសែនដងអាហ្នឹងបានគេហៅថាមួយសែនកັບផែនដីឆេះមួយអាហ្នឹងបានគេហៅថាមួយកັບហើយចុះមិនដឹងកាលបានផែនដីឆេះញាតិញោមច្រើនណាស់ហើយយើងចេះតែទៅសម័យថាអូព្រះសិយាមេត្រីនឹងចុះមកត្រាស់ដឹងអ្នកនេះចុះមកចូលសន្ធិដ្ឋអ្នកនោះអូតួអង្គប្រពុតចូលសន្ធិដ្ឋអ្នកនេះចូលសន្ធិដ្ឋអ្នកនោះតែ
អាត្មានិយាយខាងដើមលើចំណុចសំខាន់ថាចិត្តចប់ឯធម៌អាត្មាហ្នឹងបញ្ចូលកន្លែងនេះតិចសិនអត់តិចវែងឆ្ងាយបើសិនជាអ្នកនឹងបានសម្រេចសោតាដូចជាអនាតបណ្ឌិកសទ្ធិដូចជាយាយវិសាថាចង់អ្នកឯងយកលុយ10,000ដុល្លារហ្នឹងទៅឲ្យយាយវិសាថាអាត្មានិយាយឧទាហរណ៍ណាអញ្ចឹងយូយព្រះសិអាមិត្រីចុះមកត្រាស់ដឹងអូលោកអាណាតបណ្ឌិកសទ្ធិអើយជួខ្ញុំទៅខ្ញុំជូន10,000ដុល្លារខ្ញុំជូន1,000,000ដុល្លារជួខ្ញុំទៅណូយក2,000,000ដុល្លារមកជូនគាត់តិចក៏គាត់អត់ជឿដែរនឹងបានប្រពន្ធហៅថាកូនច្បាស់នៅញញោមអាត្មាមិនចង់ទេសនាបញ្ញុលលយទេសនាបញ្ញុលលយអញ្ចឹងបាទអាត្មាមិនចង់ខ្ញុំឲ្យថាអាត្មាទេសគ្មានសាច់ធေါ်អីខ្លឹមសារអីថ្ងៃនេះទេសបញ្ញុលចាំថ្ងៃក្រោយចាំចែកដើមវាទៀតអត់ទាន់ហួសពេលទេនឹងបានប្រពន្ធហៅថាកូនហើយបើដូចយើងកូនអីមិនបើលើព្រះសិអាមិត្រីប្រាំដឹងកន្លែងណានៅសុខផលហ្នឹងឲ្យកូនទៅចងការលុយគេឲ្យកូនទៅខ្ចីលុយគេអាត្មាធ្លាប់និយាយហ្នឹងតាអាងទៅធ្វើម៉ែគេធ្វើបាបទៅកូនធ្វើម៉ែគេអីអញ្ចឹងហ្នឹងហើយកុំធ្វើបាបកូនពេកញោមជួយកូនហើយបើយើងទៅគ្មាននរណាបកែជាងនរណាទេញោមក្នុងលោកនេះអាត្មារងថ្ងៃហ្នឹងអត់ជឿនរណាក្រៅពីខ្លួនឯងទេហើយក៏មិនកាន់សាសនាណាក្រៅពីសាសនាពុទ្ធស្លាប់រស់ជាមួយនឹងសាសនាពុទ្ធគឺល្អណាស់ញាតិញោមព្រះអង្គពន្យល់ពីហេតុនឹងផលច្បាស់លាស់ណាស់សាសនាណាក៏អត់អាចប្រៀបស្មើនឹងពុទ្ធសាសនាបានដែរព្រះអង្គពន្យល់ច្បាស់លាស់ណាស់ញាតិញោមមានហេតុទើបមានផលអ្នកឯងចង់បានផ្លែស្វាយអ្នកឯងត្រូវដាំអ្នកឯងចង់ហូបបាយអ្នកឯងត្រូវប្រកាត់ភ្លើងអ្នកឯងត្រូវលាងអង្ករអ្នកឯងត្រូវដាំទើបកើតទៅជាបាយអ្នកឯងធ្វើសក្តីល្អអ្នកឯងរំលឹកបានទទួលផលល្អអ្នកឯងធ្វើសក្តីអាក្រក់អ្នកឯងរំលឹកបានជួបទុក្ខមើលថាអូទៅកាប់ទេពីបន្ថៅព្រះទទួលជំនួសហ្នឹងមែនទេញោមមែនទេព្រះមហាមោគលានមុននឹងបរិនិព្វានញោមដឹងមិនចោលទាំង500វាយព្រះមហាមោគលាននោះតិចតាមពិតត្រឹមចោល500ព្រះមហាមោគលាននឹងយកកូនដៃនឹងមិនបាច់មេដៃគ្រាន់តែកូនដៃនឹងកវាសតែមិនតិចនឹងចោលទាំង500នឹងបើស្ទៀតតិចដូចសម្រាមចឹងប៉ុន្តែហេតុអីលោកមិនធ្វើញាតិញោមពីព្រោះលោកពិចារណាទៅឃើញហេតុនឹងផលការដែលលោកនៅជាតិមួយដែលវាយមានដាបីដាខ្លួនឯងនោះអញ្ចឹងបានអាត្មានិយាយព្រឹកមិញញាតិញោមឃើញហ៎មរឿងរាវច្រើនណាស់ជួការប្រពន្ធនោះបញ្ញុះប្តីនោះឲ្យស្អប់ម៉ែខ្លួនឯងឲ្យស្អប់ម៉ែក្មេងនោះធ្វើបាបម៉ែក្មេងធ្វើបាបឪក្មេងជួនកាលយាយក្មេងតាក្មេងនឹងមកបញ្ញុះចៅនឹងឲ្យឆ្លោះបែកបាក់គ្នារឿងរ៉ាវនឹងក៏មានច្រើនណាស់ញាតិញោមសម័យព្រះក៏មានសម័យយើងក៏មានដែរអញ្ចឹងបានមកថាធ្វើឲ្យទៅល្អទៅញាតិញោមទៅណាក៏ដោយស្មារតីចោលទេធ្វើឲ្យទៅត្រឹមត្រូវត្រង់ទៅគង់តែមានគេស្រឡាញ់យើងទេញាតិញោមណាសូមអនុមោទនីមកមិននិយាយអីបន្តទេញាតិញោមគាត់តែបញ្ជាក់ប៉ុណ្ណឹងថា
សូមធ្វើជាបរិស័ទឲ្យល្អបើបានប្រពុតហើយកូនទេក៏បានទៅជាបរិស័ទដ៏ល្អសម្រាប់ក្នុងពុទ្ធសាសនាដែរមិនដឹងហើយហើយយើងក៏ទៀងទាថាអូខ្ញុំហេតុអីបានជាខ្ញុំអត់ដូចជាវិសាខាណហេតុអីបានជាខ្ញុំនឹងអត់ដូចអាណាតបណ្ឌិកសិទ្ធិណកុំចង់អញ្ចឹងញាតិញោមហ្នឹងហើយអ្វីអ្វីគឺបានមិនតាមចិត្តដែលយើងចង់បាននោះទេចង់បានតើតើយើងខំប្រឹងដោយខ្លួនឯងបើយើងខំប្រឹងដោយខ្លួនឯងហើយថ្ងៃណាមួយយើងនឹងបានសម្រេចគោលបំណងរបស់យើងជាក់ជាមិនខានសូមអនុមោទនាប៉ុណ្ណឹងចុះញាតិញោមចាំថ្ងៃក្រោយស្មើនឹងនិយាយបន្តទៀតថ្ងៃនេះប៉ុណ្ណឹងសិនចុះមុននឹងបញ្ចប់ពធទេសនាជូនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់សូមឲ្យបានបុណ្យបានកុសលស្មើស្មើគ្នាសូមអនុមោទនាអរគុណព្រះ